បានជីវិតរស់រវើងហើយគាត់ពិបាកចិត្តគាត់បារម្ភពីបងខ្លាំងណាស់តែខ្ញុំសម្រេចចិត្តថាខ្ញុំតាមរកបងទៅពុទ្ធោឯសុភីហើយនេះអូនគិតថាមករកបងនៅកន្លែងណាវិញបើអូនមិនដែលដឹងថាបងនៅណាផងហើយណាមួយភ្នំពេញធំប៉ុណ្ណាប្រពន្ធអីរកបងមិនទេគឺតាមរកបងដោយតែបងតាមរកលោកសមេតហ្នឹងណានិយាយដល់រឿងលោកសមេតបងនៅតែបារម្ភពេលនេះទៅហើយនៅតែរកលោកសមេតតាំងឃើញទៀតអូមែនណាជបុផាហើយនឹងម៉ែរបស់បងក៏សុខសប្បាយម្ដាយបងសុខសប្បាយធម្មតាទេប៉ុន្តែបុផាវិញបុផានឹងយ៉ាងម៉េចគឺនាងឈឺខ្លាំងឡើងឯងមួយថ្ងៃលវើលវាយហើយតែឈ្មោះលោកសមេតរហូតពុទ្ធោឯងបុផាហើយនេះនាងប្រដាយប្រដោយខ្លួនដល់ថ្នាក់នឹងផងអញ្ចឹងអូនគិតត្រឡប់ទៅវិញនៅពេលណាដែរលោកចម្រើនច្បាស់ជាបារម្ភពីអូនស្លាប់ហើយខ្ញុំគិតថាខ្ញុំមិនទាន់ចង់ត្រឡប់ទៅវិញទេហេតុអីទៅគឺខ្ញុំនៅចង់ជួយតាមរកលោកសមីជាមួយបងសិនព្រោះថាខ្ញុំក៏ចង់ដឹងដែរថាហេតុអីបានជាលោកសមីធ្វើដាក់បុផាអញ្ចឹងបាទតាមចិត្តអូនចាស់ចឹងដីនេះពិតជាជំងឺណាស់ឯងមានបញ្ហាដោះស្រាយជាមួយយើងច្រើនណាស់សុភីតាតានេះនៅទីនេះធ្វើអីសំតោងណាស់ដល់មកចាំយូរពួកឯងជាប់ៀបចាំអាវ៉ាន់ឲ្យតកែនេះក្នុងថតអីទេនេះដោយសារបងប្រញាប់ចេញមកមុនតែពិតទៅបងត្រូវជួយតកែដែរអញ្ចឹងយប់នឹងយើងទៅរកលោកសមេតទៀតអត់បងគិតថាមិនបាច់ទេគូអូនហត់ហើយអូនសម្រាកសិនទៅហើយស្អែកយើងអត់ធ្វើការណាចាំយើងទៅរកស្អែកក៏បានអញ្ចឹងក៏បានអញ្ចឹងឥឡូវបងជូនអូនទៅផ្ទះតោះហេតុអីក៏សុភីស្គាល់មើលទៅពុកគ្នាដូចជាសិស្សស្នេហ៍គ្នាខ្លាំង
តើពួកគេត្រូវជាស្អីនឹងគ្នាទៅចូលទៅបងមិនចូលលេងខាងក្នុងសិនទេអូបងគិតថាមិនចាំបាច់ទេព្រោះខ្លាចអ្នកជិតខាងមើលមកអូនហើយនិយាយពីអូនមិនល្អអញ្ចឹងក៏បានអូននិយាយអញ្ចឹងស្អែកនឹងយើងត្រូវទៅរកលោកសមេតមកបានដែរបងបងគិតថាមកបើព្រឹកចាំបងមកទទួលអូននៅទីនេះអញ្ចឹងអូនទៅសម្រាកសិនណាបងទៅសិនចាអញ្ចឹងស្អែកជួបគ្នាណាមើលទៅជាអ្វីនឹងវ៉ៃម៉ាវិញណាពួកខ្ញុំមកពីភូមិបាក់ព្រីភូមិបាក់ព្រីអញ្ចឹងមានន័យថាអូនសុភីចូលចិត្តទៅលេងភូមិបាក់ព្រីណាមែនទេលោកពូនមីត្រូវហើយក្មួយកូនសុភីធ្លាប់និយាយប្រាប់ថានៅភូមិមាក់ព្រាមានទេសភាពស្អាតមិនចាញ់នៅបាត់ដំបងទេហើយជាពិសេសជីវិតរស់នៅលើទឹកតែក្មួយមានធ្លាប់បានដឹងអត់មានផ្លូវហើយហើយក៏មិនអាចទៅរួចដែរហើយមានផ្លូវអស់មួយជីវិតខ្ញុំសូមប្រាប់ម្ដាយអញ្ចឹងខ្ញុំមានមនុស្សនៅក្នុងបេះដូងចុងហើយបងឯង
ឈប់កាត់ច្រានមកលើសិនទៀតពួកយើងគ្មានអ្វីលើសពីមិត្តភាពបងប្អូននោះទេអាមឿងអាចង្រៃហើយមិនត្រឹមតែចម្ពាក់បំណុលអញទេថែមទាំងជាសត្រូវស្នេហារបស់អញទៀតអញមិនអោយអញបានសម្បត្តិសុភីគឺជារបស់អញតែម្នាក់គត់ជំរាបសួរចា៎ជំរាបសួរអត់ទៅបងស្រីមានស្គាល់បរិសុទ្ធនៅក្នុងរូបថតនេះអត់ទេចាសុំទោសបងអត់ស្គាល់ផងទៅវិញបានទេអូនគ្រូបងសន្យាជាមួយអង្ផងណាថាត្រូវនាំលោកសមេតទៅជួបបងផងបើមិនបានជួបលោកសមេតគឺបងមិនត្រឡប់ទៅភូមិបាក់ព្រាវិញអូភូមិបាក់ព្រានេះចង់ញ៉ាំអីបងកំងហើយអីក៏បានដែរបងកំងអីក៏ញ៉ាំបានដែរណាអញ្ចឹងចាំផ្លែនបងទៅកំងហើយទីទៀតគេលើកម្ដងចា៎វិញអញ្ចឹង
យើងត្រូវតាមរកលោកស្មេតនៅណាទៀតបងពូថាយើងរកលំចង់សពទីក្រុងអស់ហើយនេះទោះត្រូវរកសពទីក្រុងទៀតក៏ដោយក៏យើងត្រូវតែរកលោកស្មេតឲ្យឃើញណាព្រោះពួកយើងគឺជាក្តីសង្ឃឹមតែមួយគត់របស់បុផានិយាយដល់រឿងបុផាមិនដឹងថានាងមិនម៉ែហើយទេនេះមិនដឹងថាសឹកទុកទៅជាយ៉ាងណាហើយណាមួយពួកយើងចេញពីភូមិបាក់ព្រីយូរណាស់ហើយដែរត្រូវអូននិយាយអញ្ចឹងធ្វើឲ្យបងបារម្ភពីបុផាកាន់តែខ្លាំងព្រោះពេលដែលបងចេញពីភូមិបាក់ព្រីមកជំងឺរបស់បុផាគឺមានសភាពធ្ងន់ធ្ងរបើបងបារម្ភពីបុផាអញ្ចឹងពួកយើងត្រឡប់ទៅភូមិបាក់ព្រីវិញទៅណានឹងអាចបានមើលថែនាងណាបងអត់ទេយើងទៅវិញមិនបានទេអូនគ្រូបងសន្យាជាមួយអង្គផងថាត្រូវនាំលោកសមេតទៅជួបបុផាបើមិនបានជួបលោកសមេតគឺបងមិនត្រឡប់ទៅភូមិបាក់ព្រីវិញបងតែនេះយើងមកយូរហើយណាបើរកលោកសមេតមិនឃើញយើងត្រូវនៅភ្នំពេញនឹងអស់មួយជីវិតមែនទោះបីជាត្រូវនៅទីនេះអស់មួយជីវិតក៏ដោយក៏បងត្រូវតែរកលោកសមេតឲ្យឃើញណាសម្ដីកូនប្រុសជាហើយគឺមិនអាចលេបវិញបានទេណាអូនបានហើយកុំគិតច្រើនទេណាអូនឆាប់ញ៉ាំបាយណាអាយើងទៅរកលោកសមេតបន្តទៀតអូនញ៉ាំបានច្រើនហើយបងសុំទោសផងណាតែនាំមកអូនមិនបានជាមួយបងបងកុំសុំទោសអូនឯងរឿងប៉ុណ្ណឹងអត់មានអីពិបាកទេអត់តអូនបាននៅក្បាលមនុស្សដូចខ្លួនអូនស្រឡាញ់គឺគ្រប់គ្រាន់ហើយបងក៏ត្រូវខំញ៉ាំឲ្យច្រើនណាព្រោះថានឹងអាមមានកម្លាំងតាមរោគរោគសម្ែនេះមើលទៅទឹកឯងពិតជាមានសេចក្តីសុខតែសេចក្តីសុខរបស់ពួកឯងធ្វើឲ្យយើងមានអារម្មណ៍ថាដូចជាមានកម្រិតរាប់ពាន់ចាប់ចំបងយើងចឹងហើយការចិញ្ចឹមយើងនឹងសងតែឯងវិញមួយធ្វើជា2អាមថ្ងៃស្អែកជាថ្ងៃដែលយើងត្រូវជួបគ្នាThank you.
ពេលសូរិយារៀបលិចរលកព្រិចព្រិញរំលេចពោព្រំសុវណ្ណពពកប្រសិនកាត់មេធាតែសាយយន់អាយនីពោលន់លន់លើសែនឆ្ងាយស្រណំពុំអ្នកនេសាទអនដែនលើផ្ទៃជលសារូខូនជីកូនស្រីរាក់មេសាទជាតាមិនស្អាតប្រឡាំងជាប់ក្រិនមកឆាបងស្គាល់ជាតិហើយបងកាចោលក្នុងជលសាញីហើយវាសនាពោផានៅពោបាក់ព្រាបាក់ព្រាប្រែកទ្របបង្កប់រឿងស្នេហ៍ដល់ពេលនឹងហើយនៅមិនទាន់បានតំណែងពីសភីទៀតខ្ញុំបារម្ភខ្លាំងណាស់នេះមិនដឹងថាគេយ៉ាងម៉េចទៅហើយទេនេះអោភូមិបាក់ព្រានេះពេលឯងហើយនឹងឯងនៅក្រុមតែមួយពេលនេះអញមានអំណោយបន្តិចបន្តួចយកមកជូនឯងសង្ឃឹមតែឯងពេញចិត្តទៅចុះជិះផ្សាយដែរទីមើលហាងរបស់ឯងមានខ្លះទេអឺពេលព្រឹកចឹងគឺមានកាតៀវពិសេសវាផ្សេងនឹងសាច់ឯងខ្លះទេ
គឺគ្រឿងសមុទ្រនិងគ្រឿងក្នុងគ្រឿងសមុទ្រមានសាច់អីខ្លះចុះចុះប្រហែលជាខុនមិនធ្លាប់ពួកគតិគ្រឿងសមុទ្រហ្នឹងមកទេបាទបងគ្រឿងសមុទ្រគឺមានបង្គាឯមកចុះក្រាមបោះឯនឹងក្រាមសិនជាគ្រឿងសមុទ្រដែរមិនគាត់មានសុំទុកផងបងគឺនៅនេះអត់មានដែរមានភ្ញៀវកំងក្រាមសេះឯនឹងក្រាមសមុទ្រចឹងផងឥឡូវខ្ញុំកំងអាចតែឆាប់ដាក់ខ្ញុំសុំទុកបងខាងខ្ញុំគឺអត់មានទេបងអាចកំងឲ្យផ្សេងបានអត់ទេទៅហើយគ្រឿងក្នុងមានគ្រឿងក្នុងស្អីខ្លះគឺគ្រឿងក្នុងមានផ្លើមសួតហ៊ុនបេះដូងយើងដឹងថាគ្រឿងក្នុងមានផ្លើមសួតហ៊ុនបេះដូងហ្នឹងប៉ុន្តែយើងចង់ដឹងថាគ្រឿងក្នុងសัตว์អីអូសាច់ជ្រូកផងសាច់ជ្រូកចុះមានគ្រឿងក្នុងមាន់និងគ្រឿងក្នុងគោអត់គ្រឿងក្នុងមាន់មានតែគ្រឿងក្នុងគោគឺអត់មានទេអញ្ចឹងដាក់កាទៀវគ្រឿងក្នុងឆ្មាយើងអាក្លាសអូហើយចាំលេងឯងផងគ្រឿងក្នុងឆ្មាហាងខ្ញុំអត់មានទេអូមែនណាថ្ងៃមុនមានមនុស្សឈួតម្នាក់គាត់កំងដោយលោកអញ្ចឹងដែរនេះឯងចង់ថាយើងឈួតមែនទេយើងស្មានមិនខុសមែនអាក្លាសអូលោកហើយមានរឿងអីលោកជាតកែនៅទីនេះមែនទេបាទខ្ញុំជាតកែនៅទីនេះមានបញ្ហាអីមែនទេអូអត់មានអីទេបុគ្គលិកលោកម្នាក់នេះគួរឲ្យស្រឡាញ់តែខ្ញុំគ្រាន់លេងសើចមួយទៀតទេចឹងជួយដាក់ទៅបាទតែគោខ្ញុំចាំហើយលឿនទីមកខ្ញុំញ៉ាំអត់អីលោកឆាប់ផ្លែណាមឿងហោះទៅរៀបចំគុយទាវទៅបាទលោកតាគុយទាវមកដល់លោកទុកសាមក្រែងអូសពីទៅកាន់ពីដែរជន់ញឹងណែនមិនទៅមិនឃើញមានមិនបានចាយស្គាល់នេះឯងមិនចាំបាច់ចង់ដឹងថាយើងស្គាល់នាងដល់ពីណាគ្រាន់តែដឹងថានាងជាអនាគតគូដំណឹងរបស់យើងទៅបានគ្មានផ្លូវទេសុភីគឺមិនអាចផ្លាច់ជាគូដំណឹងមនុស្សដូចជាឯងអញ្ចឹងឯងបានហើយយើងមិនចង់មានរឿងជាមួយឯងចង់មានរឿងឬមិនចង់មានរឿងមិនមែនសម្រាប់យើងឯងគឺសម្រាប់នៅលើខ្ញុំសត្វល្អិតមួយក៏មានផងបើលោកមិនជឿលោកអាចត្រួតពិនិត្យមើលបានអញ្ចឹងចង់បានថាសត្វកាឡានេះខ្ញុំជាអ្នកដាក់មែនទេមិនមែនអញ្ចឹងទេឥឡូវចេះចាំខ្ញុំបដូរថ្មីមកឲ្យណាមិនបានទេខ្ញុំជឿតាហាងរបស់លោកគ្មានសត្វល្អិតថាបានទេប៉ុន្តែខ្ញុំសង្ស័យថាគេនេះជាអ្នកដាក់ព្រោះគេចង់ធ្វើអាខ្ញុំហើយកាទៀវនេះគឺគេជាអ្នកលើកមកមឿងហើយជាអ្នកធ្វើមែនទេលោកតកែខ្ញុំមានស្បតខ្ញុំអត់បានធ្វើរឿងហ្នឹងឯងឥឡូវចេះណាខ្ញុំលើកថ្មីជូនលោកហើយមឿងសុំទោសគាត់ខ្ញុំសុំទោសលោកចាំខ្ញុំដូរថ្មីជូនល្អណាស់ឯងធ្វើខុសចេះសុំទោសចាប់ទុកតែឯងធ្វើខុសចេះកា
យើងយល់មុខលោកកាយើងលើកតួឯងម្ដងចាប់បដូរទៀវថ្មីឲ្យយើងចាំផ្លែលោកណាបាទលោកកាបានចេញមកក្រៅចឹងហើយនៅមិនកែអាចរិតថោកទៀតបងឯងនៅមានថោកទៀតលខោនទើបតែចាប់បានសម្រាប់នេះលុយយើងត្រឡប់ទៅវិញហ៎យើងឃើញប្រាប់ហើយមុននឹងមកទីនេះយើងបានចូលហាងជំនឹងស៊ីកាទៀវគ្រឿងសម្អម្ចាស់ដល់ថ្ងៃហ្នឹងហើយឯងនៅរកប្អូនស្រីឯងមិនទាន់ឃើញទៀតទេចឹងបានណាកូនអើយពុកវាអើយមកដល់ពេលហ្នឹងហើយនៅមិនទាន់បានតំណឹងពីសុភីទៀតខ្ញុំបារម្ភខ្លាំងណាស់នេះមិនដឹងថាគេយ៉ាងម៉េចទៅហើយទេនេះអើយបារម្ភអីតម៉ៃវាឯងនេះខ្ញុំនេះអន្ទះសាស្ទើស្លាប់ទៅហើយនេះមួយតារាទៅភ្នំពេញយូរហើយនៅតែមិនទាន់ដឹងតំណឹងកូនស្រីយើងទៀតហើយម៉ៃវាអាចថាល្មើថាក្មួយរ៉ានេះទៅរកកូនយើងឃើញហើយឬនៅហើយពុកវាឯងនេះចង់ឲ្យខ្ញុំនិយាយថាម៉េចបើខ្ញុំនៅជាមួយតែពុកវាឯងដែរហ្នឹងធ្វើម៉េចខ្ញុំដឹងថាក្មួយរ៉ាគេទៅរកកូនយើងឃើញឬមិនឃើញអឺអានឹងមកវាម៉ៃវាឯងតើហើយយ៉ាងម៉េចនេះបានជាពុកវាឯងមកបន្ទោសខ្ញុំអញ្ចឹងក្រៃម៉ៃវាឯងថាសុភីទៅរកចម្រើនណាឥឡូវឃើញអត់មិនដឹងថាវារត់ទៅណាឲ្យប្រកាសនោះនៅមានមុខមកបន្ទោសខ្ញុំទៀតរឿងរ៉ាវគ្រប់យ៉ាងវាមកពីពុកវាឯងហ្នឹងហេតុអីបានម៉ែវាឯងនេះថាមកពីខ្ញុំពុកវាឯងនេះមានន័យចាំអត់កាលនោះបើពុកវាឯងមិននិយាយថាលើកសុភីឲ្យទៅក្មួយតារាទេក៏កូនសុភីគេមិនរត់ចេញពីផ្ទះដែរខ្លួនឯងជាអ្នកបង្កបញ្ហាហើយចេះធ្វើផ្លិចកាត់អូធ្វើមិនខ្ញុំចាំបើរឿងកន្លងផុតទៅ 3-4 ឆ្នាំហើយហ្នឹងហើយក៏ខ្ញុំមិនដឹងថាសុភីលួចស្ដាប់ពួកយើងដែរអីខ្ញុំនិយាយជាមួយពុកវាឯងណាព្រោះថាពុកវាឯងនេះជាមនុស្សម្ដាយចេះខុសអ៊ំប្រុសអ៊ំស្រីចេញសាតែគួយចុះសិនមកគួយអ៊ំមានរឿងចង់និយាយជាមួយគួយពេលនេះអ៊ំសម្រេចចិត្តថាទៅភ្នំពេញជាមួយអ៊ំស្រីឯងហើយអ៊ំចង់ឲ្យឯងនៅមើលថែផ្ទះសម្បែងណាស់គួយចាអ៊ំទៅភ្នំពេញធ្វើអីក្រែងអ៊ំនិយាយថាមិនចូលចិត្តភ្នំពេញនោះអីគឺអ៊ំទៅរកសុភីចម្រើនមានការងារច្រើនហើយរវល់ខ្លាំងណាស់នៅក្មួយមិនសូវមានពេលដើររកប្អូនទេអញ្ចឹងអ៊ំនេះសម្រេចចិត្តទៅដោយខ្លួនឯងអញ្ចឹងក្មួយនៅមើលខែផ្ទះបានល្អណាស់ខ្ញុំគិតថាអ៊ំទាំងពីរមិនបាច់ទៅទេទុកឲ្យខ្ញុំជាអ្នកទៅវិញណាអ៊ំទាំងពីរចាស់ហើយធ្វើដំណើរផ្លូវឆ្ងាយក៏មិនងាយស្រួលដែរណាហើយម្យ៉ាងវិញទៀតអ៊ំទាំងពីរនេះក៏មិនដែលស្គប់ភ្នំពេញដែរតើទៅរកសុភីដោយរបៀបម៉េចទៅតានេះឯងក៏មិនដែលស្គប់ភ្នំពេញដែរណានិមលត្រូវឲ្យក្មួយទោះឯងជាអ្នកទៅក៏ដោយក៏នៅតែលំបាកនឹងគ្នាហ្នឹង
មិនលំបាកទេណាអ៊ំខ្ញុំនេះនៅក្មេងហើយកម្លាំងក៏ខ្លាំងដែរហើយនៅតាមផ្លូវក៏ខ្ញុំអាចសួរនាំគេបានដែរអ៊ំទាំងពីរក៏បារម្ភអីណាទុកឲ្យខ្ញុំនេះជាអ្នកទៅវិញអើយបើក្មួយនិយាយចឹងហើយចឹងមានតែអ៊ំទុកឲ្យក្មួយទៅចុះចាអញ្ចឹងខ្ញុំសូមទៅរៀបចំអីវ៉ាន់អាំងចេញដំណើរទៅជប់សិនក្មួយបើទៅរៀបចំអីវ៉ាន់ក៏ទៅចុះប៉ុន្តែកុំតាន់អាលចេញដំណើរទៅភ្នំពេញអីណាក្មួយចាអ៊ំអញ្ចឹងខ្ញុំទៅណាអ៊ំខ្ញុំទៅរៀបចំអីវ៉ាន់អឺទៅចុះណាក្មួយហើយហ៊ានច្រែងផងហេហេបាក់ព្រៀនេះពេលសូរិយារៀបលិចប្រឡងព្រេចព្រេងរុំលេងពោព្រំសូវានចង់ទៅណាណាអូននឹងតាមបងតាមរកអូនប្របាក់ប៉ុណ្ណាអត់ហើយឥឡូវឃើញបងចង់រត់ទៀតហើយឃើញបងតារាអីតាមរកខ្ញុំធ្វើអីអូនកំណត់ស្មានថាបងមិនដឹងឲ្យសោះណាថាអូនរត់ចេញពីផ្ទះប្រហែលឆ្នាំហើយនោះវិលឯងណាខ្ញុំទោះបីខ្ញុំរត់ចេញឬក៏មិនរត់ចេញក៏គ្មានអីតាក់ទងជាមួយបងតារាអីណាទោះវាមិនពាក់ព័ន្ធជាមួយនឹងបងក៏ដោយតែវាពាក់ព័ន្ធជាមួយនឹងប៉ាម៉ាក់របស់អូនគាត់បារម្ភពីអូនទើបគាត់ពឹងពាក់បងមកតាមរកអូនណាឥឡូវទៅជាមួយបងមកអត់ទេមិនទៅជាមួយបងតារាឯងទេហុយហេតុអីនេះបងតារាឯងឃើញស្រាប់ហើយណាថាខ្ញុំមិនមានកើតអីទេខ្ញុំសុខសប្បាយធម្មតាតើហេតុបងតារាឯងក៏អាចយកទៅប្រាប់គាត់ណាថាខ្ញុំមិនកើតអីទេមិនបានទេព្រោះពួកគាត់បានផ្ដាំបងថាឃើញអូនកន្លែងណាជួបអូនកន្លែងណាក៏ដោយទៅតែនាំអូនទៅផ្ទះវិញអូនទៅត្រឡប់ទៅជាមួយបងលេងណៃខ្ញុំលេងទោះជាយ៉ាងណាក៏ដោយបងខ្ញុំមិនទៅជាមួយបងឯងដែរព្រោះខ្ញុំមានការងារច្រើនទៀតដែលត្រូវធ្វើការងារច្រើននេះការងារច្រើនរបស់ណៃនោះគ្មានអីក្រៅពីបណ្ដាអាមឿងនៅភូមិបាក់ព្រៀនោះដែរលេងទេមិនក៏មកឯងស្គាល់បងមឿងហើយដឹងថាបងមឿងនៅភូមិបាក់ព្រៀទៀតឬមួយក៏បងឯងតាមដានខ្ញុំឥឡូវអូនមិនបាច់គិតថាបងតាមដានឬមិនតាមដានទេបងគ្រាន់តែចង់ប្រាប់អូនថាអាមឿងវាមិនមែនជាមនុស្សល្អទេមិនក៏មកឯងមកថាឲ្យបងមឿងមិនមែនជាមនុស្សល្អឬមួយក៏លើលោកហ្នឹងមានតែបងឯងទេជាមនុស្សល្អណាសុភីអូនឈប់គិតខុសមកលើបងទៀតទៅបងធ្វើនេះព្រោះតែបារម្ភពីអូនបងខ្លាចអូនចាញ់បោកអាមឿងព្រោះអាមឿងវាធ្លាប់ចូលគុកអូនមានដឹងអត់ហេតុអីបានជាគេដឹងថាបងមឿងធ្លាប់ចូលគុកខ្ញុំដឹងច្បាស់ជាដឹងថាបងមឿងធ្លាប់ជាប់គុកតែពេលនេះបងមឿងគាត់ចាញ់មកវិញគាត់បានកែខ្លួនជាមនុស្សល្អវិញហើយហើយបងតារាឯងមិនចាំបាច់មករវល់រឿងខ្ញុំជាមួយនឹងគាត់ទេមិនបានទេសុភីត្រូវទៅជាមួយបងព្រោះជាបញ្ជារបស់ពូនេះនឹងមិញមកទៅជាមួយបងខ្ញុំមិនទៅទេបងតារាឡើងខ្ញុំជួយទៅជាមួយបងឯងទេបងតារាបងតារាព្រៃមិនខ្ញុំទៅជាមួយម៉ែទៅឡើយព្រៃព្រៃទៀតអញ្ចឹងទៅស្អីសុភីបងមើលអមើលចាប់សិនបងមើលគាត់គឺជាបងប្អូនខ្ញុំណាមកមើល
ងដៃមិនឲ្យស្ដាប់ឮហ៎ថាយើងនឹងនេះត្រូវជាអ្វីនឹងគ្នាហើយហ៊ានច្រានផងហេហេបងអរឈប់ភ្លាមណាឈប់ភ្លាមខ្ញុំមកពោហូហែកពេកណាទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំមិនត្រឡប់ទៅជាមួយបងឯងដែរខ្ញុំមិនញ៉ៃញ៉ៃទៀតអ្នកដែលហួហែកមិនមែនជាបងឯងគឺជាវាតើវាជាអ្នកណាទៅបានជាវាហ៊ានធ្វើអីណាបងអូនឯងក៏អញ្ចឹងដែរអូនឯងប្រហែលជាដឹងហើយថាម៉ែឪរបស់ពួកយើងបានផ្សំគុំពួកយើងតាំងពីយូរណាស់មកហើយតែអូនបាច់ជិះរត់ចេញពីផ្ទះនៅជាមួយអាសម្រាប់អ្នកនេះតើអូនធ្វើអញ្ចឹងគាត់បីជាមួយឪពុកម្ដាយរបស់អូនទេហ៎បងអរ៉ាយខ្ញុំមករួចជាមួយនឹងខ្ញុំហើយអារឿងផ្សំគុំអីនោះខ្ញុំមិនព្រមទេខ្ញុំគឺជាជីវិតរបស់ខ្ញុំបងឯងក៏មកញ៉ាញ់ញ៉ាញ់ជាមួយខ្ញុំទៀតតោះមកមើលសុភីនាងកំកត់ថានាងធ្វើឲ្យបានតាមចិត្តនោះយើងនឹងមិនឲ្យពួកឯងបានសុខនោះទេជួយទៅក្នុងទៅបងត្រឡប់ទៅវិញជប់សិនបងបងចូលទៅខាងក្នុងសិនណាអូនមានរឿងចង់និយាយជាមួយបងបន្តិចបងគិតថាមិនល្អយប់ជ្រៅចាំសាច់ចាំនិយាយគ្នាក៏បានបានទេត្រូវតែនិយាយជាមួយគ្នាដឹងរឿងយប់ហ្នឹងហើយណាមួយអូនចង់ជួយលបួយបងឯងផងនេះតែបងខ្លាចតែតែនៅហ្នឹងហើយបងមនុស្សហ៎បើគេចង់ខូចគេអាចខូចខ្លួនខាងក្រៅបានມັນចំបាច់តោះតែចូលមកដល់ក្នុងផ្ទះអញ្ចឹងມັນខូចបានទេហើយចង់អ្នកចិត្តខាងអ្នកណាគេនិយាយអីនិយាយទៅស្រេចតែគេសំខាន់ឲ្យតែបងឯងហើយនឹងខ្ញុំហ្នឹងស្អាតស្អំទៅបានហើយបងកុយសិនចាំអូនទៅយកថ្នាំមកជួយរបួសបងស្ងៀមណាឈឺអត់អត់ទេអូថាមានរឿងអីចង់សួរបងហ្នឹងហើយអូនមានរឿងមួយចង់សួរបងមានរឿងអីចាប់សួរមកហេតុអីក៏បងតារាស្គាល់ឈ្មោះបងឯងហើយដឹងថាបងឯងនៅភូមិអព្រាទៀតអូបងនិយាយដល់រឿងហ្នឹងវាពិតជាចៃដន្យណាស់ហើយបងកាន់តែមិននឹកស្មានទៀតថាគេគឺជាបងប្អូនរបស់អូនអត់មែនទេពុកអូនហើយនឹងពុកគាត់ថាជាបងប្អូនចរន្តមួយនឹងគ្នា
ប៉ុន្តែបងឯងអត់ទាន់ប្រាប់ថាហេតុអីបានបងឯងស្គាល់គាត់ទេណាបងមិនលាក់បាំងល្ងន់ទេតាមពិតទៅបងស្គាល់គេនៅក្នុងពន្ធនាគារកាលដែលបងជួបពន្ធនាគារថ្មីថ្មីគេតែងតែធ្វើបាបបងហើយនៅក្នុងពន្ធនាគារគេមានឈ្មោះថាក្លាសអគឺជាមេបងធំគេតែងតែធ្វើបាបបងរហូតដល់ថ្ងៃមួយគឺគេវាយមិនឈ្នះបងទៅគេជួបបកករឿងជាមួយបងទៀតមិននឹកស្មានថាអ៊ំស្រីហើយនិងអ៊ំប្រុសដែលត្រូវជាឪពុកម្ដាយបងតារានោះទៅកុហកពុកម៉ែអូនសោះគាត់កុហករឿងអីគាត់តែនិយាយកុហកពុកម៉ែអូនថាបងតារានឹងទៅបញ្ចប់ការសិក្សាមកពីបរទេសហើយថែមទាំងចង់សំភុំខ្ញុំជាមួយនឹងបងតារាទៀតពុកម៉ែខ្ញុំក៏ចង់លើកខ្ញុំឲ្យទៅបងតារានឹងដែរតើខ្ញុំរត់មកភ្នំពេញតាមរកបងនេះណាគប់និយាយច្រើនធ្វើណាម៉ែវាចុះទៅចាប់កូនស្រីយើងចូលឡានបាទលោកពូអូ